បាទជំរាបសួរបងបងអឺខ្ញុំសូមអនុញ្ញាតសម្ភាសបងមួយសម្រាប់ការប្រើប្រាស់កង់3អឺសប្តាហ៍ថ្ងៃបងប្រើប្រាស់នៅ model កង់3កម្លាំងប្រហែល cc ដែរបង? បាទកម្លាំង200 200 cc។ ចុះសម្រាប់ការប្រើប្រាស់ជាប្រចាំថ្ងៃតើបងមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះការដែលបងប្រើលើលើកង់3មួយនេះ model មួយហ្នឹងដែរ? ដោយសារវាមានប្រព័ន្ធដេរស្ងាត់ហើយប្រព័ន្ធដេរស្ងាត់ហ្នឹងវាស្រួលត្រង់ថាយើងពេលយើងកំពុងជាប់ភ្ញៀវឬក៏ពេលយើងដាក់ភ្ញៀវចុះពេលដែលភ្ញៀវហៅបន្តយើងអាចបន្តទៅមុខទៀតប្រឆេះទៅមុខទៀតដោយមិនបាច់ពិបាកមាននេះសាំញ៉ាំអីច្រើនអញ្ចឹងបាទ។ ចុះសម្រាប់ការប្រើប្រាស់របស់បងហ្នឹងតើមានរយៈពេលប្រហែលឆ្នាំដែរបងសម្រាប់ការប្រើប្រាស់កង់3ហ្នឹងណា? បាទកង់3 TVS ខ្ញុំប្រើ6ឆ្នាំហើយ។ 6ឆ្នាំយូរហើយ បាទ អញ្ចឹងមានន័យថានៅតែគុណភាពល្អ បាទនៅតែល្អ។ បាទបាទចឹងអរគុណបងសម្រាប់ការផ្ដល់ព័ត៌មានសម្ភាសន៍និងការដែលផ្ដល់បទពិសោធន៍ក្នុងការបើកបរនៅកង់3 TVS របស់ក្រុមហ៊ុនយើងបាទអរគុណច្រើនបង។